អនុញ្ញាតសូមលំអរកាយគោរពជំរាបសួរបាទពុកម៉ែបងប្អូននិយាយលោកតាអ៊ុំពូមីមីទាំងអស់គ្នាបាទទាំងនៅក្នុងនិងក្រៅប្រទេសបាទតែងតែស្រឡាញ់គាំទ្រទស្សនាវីដេអូនៅក្នុង Channel របស់ខ្ញុំបាទថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកយកនៅរុក្ខជាតិបាទមួយប្រភេទបងប្អូនបាទដែលមានឈ្មោះថាទន្ទ្រាំងបាយសឬក៏បងប្អូនខ្លះគាត់ហៅថាកន្ទ្រាំងបាយសឬក៏ហៅថាទន្ទ្រានបាយសក៏មានដែរបងប្អូនបាទហើយបើសិនបើពាក្យឈ្មោះនេះបានមានកំហុសឬក៏មិនត្រឹមត្រូវបាទទៅតាមស្នៀងនៃការប្រើប្រាស់របស់ពុកម៉ែបងប្អូននៅតាមតំបន់ផ្សេងៗបាទសូមជួយខមមិនប្រាប់ដល់ក្មួយវិញផងបាទដើម្បីឲ្យជាការចែករំលែកចំណេះដឹងទាំងអស់គ្នាពីព្រោះថាវីដេអូនេះគឺខ្ញុំបានធ្វើដើម្បីចែករំលែកបាទបាទមុននឹងទៅតាមដានទស្សនាអំពីអត្ថប្រយោជន៍បាទជាសុតបាទខ្ញុំបាទសូមគ្រប់អញ្ជើញពុកម៉ែបងប្អូនលោកយើងតាអ៊ំពូមីមីបាទទៅដឹងទៅស្គាល់អំពីលក្ខណៈសម្គាល់ត្រុសត្រុសបាទផ្ទាល់តែម្ដងដែលខ្ញុំបានធ្វើការទៅចុះថតបាទនៅកន្លែងដែលវាដុះដាលតែម្ដងបាទសូមអញ្ជើញបាទពុកម៉ែបងប្អូនលោកយើងតាបាទឥឡូវខ្ញុំមកដល់កន្លែងដើមទុនត្រាំងបាយសបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនអាចទស្សនាអំពីលក្ខណៈរបស់វាបាទយើងអាចសម្គាល់ដោយរបៀបណានោះអញ្ចឹងពុកម៉ែបងប្អូនអាចទស្សនាដោយផ្ទាល់តែម្ដងដោយខ្ញុំបាទមិនចាំបាច់រៀបរាប់ឲ្យច្រើនទេបាទប៉ុន្តែខ្ញុំគ្រាន់តែនាំពុកម៉ែបងប្អូនទីមួយយើងមើលអំពីស្លឹករបស់វាត្រូវទេបងប្អូនបាទធម្មតារុក្ខជាតិអីភាគច្រើនយើងសង្កេតទៅឃើញស្លឹករបស់វាមុនហ្នឹងមែនអត់បងប្អូនបាទអញ្ចឹងបើយើងមើលពីចម្ងាយពុកម៉ែបងប្អូនឃើញបែបនេះណាបាទកម្ពស់របស់វាអាចរហូតទៅដល់1ម៉ែត្របងប្អូនខ្ញុំសុំលើកដើមនេះអានេះដើមវាដួលទេណាបងប្អូនប្រហែលជា1ម៉ែត្របាទវិញដែរបាទកម្ពស់1ម៉ែត្រជាអតិបរមាគឺប្រហែលជា1ម៉ែត្របន្ទាប់មកបងប្អូនមើលស្លឹករបស់វានេះគឺវាមានសន្តានបែបនេះបងប្អូនណាបាទម៉ែករបស់វាគឺចេញមកឆ្លាស់តងបាទឆ្លាស់តងល្អណាស់ហើយនៅក្នុងនៅគៀនអាកន្លែងមែកដែលវាបែកហ្នឹងគឺវាមានលក្ខណៈដូចជាចង្គោម2បងប្អូនណាវាមានសម្ត្របកចង្គោម2ហ្នឹងអែបជាមួយនឹងមែកដែលវាបែកសាខាណាបងប្អូនហើយគ្រប់ទាំងអស់នៅពេលដែលវាចេញស្លឹកគឺវាត្រូវមានត្របកបាទតូចតូច2ហ្នឹងចនិចបាទអានេះលក្ខណៈសម្គាល់បាទអញ្ចឹងយើងមើលមកលើទៀតមកយើងឃើញមែករបស់វាហ្នឹងគឺឆ្លាស់តងរហូតដល់ចុងបងប្អូនបាទហើយបងប្អូនខ្ញុំសូមបញ្ជាក់បងប្អូនអានេះខ្ញុំមិនមែននិយាយឲ្យវែងឆ្ងាយទេខ្ញុំគិតថាសំគាល់ថាពុកម៉ែបងប្អូនឲ្យស្គាល់ឲ្យច្បាស់ជួនកាលអីបាទបងប្អូនខ្លះគាត់អត់សូវដឹងគាត់អត់ស្ទាន់បានច្បាស់ពីរុក្ខជាតិអញ្ចឹងគាត់អាចប្រើប្រាស់ទៅខុសបងប្អូនណាអញ្ចឹងខ្ញុំតែងតែបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនកុំឲ្យមានការច្រឡំជាមួយរុក្ខជាតិដទៃអញ្ចឹងបងប្អូនបាទប្រិតប្រៀនមែនតើបាទសំគាល់ឲ្យបានច្បាស់កុំឲ្យមានកំហុសខុសឆ្គងណាមួយបាទអញ្ចឹងយើងមើលស្លឹករបស់វានេះបន្តទៀតយើងស្លឹកវាគឺតូចទេប៉ុនម្រាមដៃរាងស្ទើទៀតបងប្អូនណាបាទបែកជាត្រួយមកស្រួចបាទស្ដួចមែនតើហើយមានកាឡាផ្ទុំញ្ញាសងខែហ្នឹងល្អិតបាទល្អិតហើយបងប្អូនមើលស្លឹករបស់វានឹងលក្ខណៈក្រើមទេបាទមិនរលោងទេណាហើយខាងក្រោមផ្ទៃខាងក្រោមមានសហើយទំនងសច្បាស់ពីខាងលើនឹងទំនងអត់ច្បាស់ទេបាទពោវាគឺបៃតងចាស់កងកងបៃតងស្រាលតែតំណងពោសច្បាស់មែនតើបាទអញ្ចឹងយើងក៏លេចមកមើលខាងផ្ការបស់វាផ្ការបស់វានេះវាអានេះវាដោបបងប្អូនអត់មានទេវាទៅជាផ្លែវិញហើយបងប្អូនបាទអញ្ចឹងខ្ញុំនេះបងប្អូននេះផ្ការសុំបន្តមកនេះមកបងប្អូនណាផ្ការបស់វានេះអានេះវាដោបទេបើព្រលឹមឡើងវារីកវាចេញបាយលឿងបងប្អូនបាទអត់ពុកម៉ែបងប្អូនឥឡូវយើងមើលផ្លែរបស់វាវិញម្ដងបាទផ្លែរបស់វានេះគឺវាទុំនោះវាពណ៌ត្នោតបែបនេះហើយបងប្អូនខ្ញុំបេះមួយមកបាទនឹងកាមេរ៉ាចាប់ច្បាស់អត់ទេបងប្អូនបាទក្របរបស់វានឹងនៅក្នុងសាច់ផ្លែនឹងគឺមុតហ៎បងប្អូនមានអាកន្លែងចុងមុតហ៎បងប្អូននេះកាន់ស្រួលមុតហ៎មុតដៃហ៎នេះគឺកន្ទ្រាំងបាយសបាទស្រុកខ្លះគាត់ហៅកន្ទ្រាំងបាយសកន្ទ្រាំងបាយសប៉ុន្តែស្រុកខ្ញុំហៅថាទុនត្រាំងបាយសបងមិនដឹងថាបងប្អូនឈ្មោះយ៉ាងណាជួយខមមិនប្រាប់ផងបងប្អូនដើម្បីជាការចែករំលែកចំណេះដឹងទាំងអស់គ្នាបាទបន្ទាប់មកយើងសុំមើលខាងដើមបងប្អូនយើងចុះមកក្រោមមកបាទចុះមកក្រោមមកបងប្អូនឃើញអាខាងលើមានមែកនឹងវាពណ៌បៃតងដល់ពេលចុះមកក្រោមមកគឺពណ៌សដល់ពេលដែលមែកអត់មានស្លឹកគឺវាពណ៌សបងប្អូនណាបាទពណ៌សយ៉ាងប្រផេះបន្តិចហើយវាបែកតិចហ្នឹងបងប្អូននេះឃើញទេបាទអញ្ចឹងប៉ុណ្ណឹងបងប្អូនអត់មានអីច្រើនទេឲ្យបងប្អូនបាទដឹងមកប៉ុណ្ណឹងហើយអារុក្ខជាតិទន្ទ្រាំងបៃសនេះគឺមានប្រយោជន៍ច្រើនណាស់បងប្អូនអ្នកគុលវានេះបាទ
ឥឡូវនេះជូនពុកម៉ែបងប្អូនបាទទៅទស្សនាអំពីអត្ថប្រយោជន៍នៃដើមទន្ទ្រាំងបាយសបាទនឹងរបៀបប្រើប្រាស់ជាមួយខ្ញុំបាទដូចតទៅបាទសូមជួយចំណុចដំបូងដែលខ្ញុំយកមកជំរាបជូនពុកម៉ែបងប្អូនគឺទី1តាក់ទងទៅនឹងឫសរបស់ទន្ទ្រាំងបាយសបងប្អូនណានេះនៅក្នុងដៃរបស់ខ្ញុំបាទនេះខ្ញុំបានទៅតែធ្វើការដកយកមកបាញ់មិញហើយតែសារតែមិនបាននិយាយនៅខាងនោះដោយសារភ្លៀងមិញហ្នឹងបងប្អូនអញ្ចឹងរត់មកផ្ទះឥឡូវមេឃងឹតទៀតហើយបងប្អូនបាទអញ្ចឹងយើងនិយាយអំពីឫសបាទឫសរបស់វានេះគឺវាមានសមត្ថភាពបាទអាចបាទជំនួយកម្លាំងបាទបងប្អូនណាដែលអស់កម្លាំងលហិតលហៃបាទរសោះដៃជើងបាទមិនសូវមានកម្លាំងសំហែងហ្នឹងអាហ្នឹងយើងប្រើបានបងប្អូនណាអានេះគឺល្អសម្រាប់ជំនួយកម្លាំងបងប្អូនហើយអាការៈដូចជាគ្រុនក្តៅបងប្អូនបាទគ្រុនក្តៅគ្រុនចាញ់ក៏ប្រើបានដែរក្រពះក៏ប្រើបានដែរបងប្អូនក្រពះក៏ប្រើបានដែរសម្រាប់ដែលឪពុកម៉ែបងប្អូនលោកយាយលោកតាឬក៏ក្មេងៗដែលគាត់ឈឺកណាបងប្អូនបាទឈឺកបាទស្ងួតកបាទរលាកបំពង់កអីក៏ត្រូវដែរបងប្អូនគឺវាអាចមានសមត្ថភាពបាទជួយសម្លាប់មេរោគដែលជាប់នៅបំពង់កហ្នឹងនឹងជួយផ្សះឲ្យបំពង់កពុកម៉ែបងប្អូនហ្នឹងល្អប្រសើរឡើងវិញបាទរបាត់អាការៈឈឺកអាការៈដែលគាត់ស្ងួតបំពង់កអាហ្នឹងគឺយើងប្រើបានបាទសម្រាប់បងប្អូនដែលគាត់ទល់លាមកបងប្អូនណាគាត់ទល់លាមកឬក៏គាត់នោមទាស់នោមឈឺអីហ្នឹងឫសរបស់វាក៏ប្រើបានដែរបងប្អូនបាទយើងប្រើបានជាច្រើនមុខដែរបងប្អូនណាគួរសមដែរហើយបើតាមនៃវិទ្យាសាស្ត្របងប្អូនអាឫសរបស់វានេះណាអានេះវាជួយបានច្រើនបងប្អូនវាអាចគេហៅថាជំនួយដល់សួតបងប្អូនបងប្អូនសាភាសាវាទៅវាជំនួយទៅដល់សួតប្រព័ន្ធដង្ហើមរបស់បងប្អូននឹងវាជួយឲ្យសួតរបស់បងប្អូននឹងមានកម្លាំងជាងមុនបាទហើយធ្វើឲ្យពុកម៉ែបងប្អូននឹងមានសុខភាពខាងផ្លូវដង្ហើមនឹងផងដែរបាទពុកម៉ែបងប្អូនលោកយាយលោកតាជាទីគោរពអំបញ្ញមិញនេះពុកម៉ែបងប្អូនទើបតែដឹងអំពីអត្ថប្រយោជន៍របស់ឫសហើយឥឡូវយើងចូលទៅដល់ដើមវាវិញម្ដងបងប្អូនបាទដើមបានន័យថាយើងកាត់ចាប់ពីនេះមកអញ្ចឹងទៅបងប្អូនណាកង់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 ហើយយើងយកទៅប្រាក់បាទក្នុងការប្រើប្រាស់ដើមនេះគឺវាមានសមត្ថភាពខ្ពស់បាទនៅក្នុងការព្យាបាលជំងឺរលាកពោះវៀនបងប្អូនបាទតាក់ទងទៅនឹងបញ្ហានេះបងប្អូនតែងតែមានការការៈឈឺហ្នឹងវាប្រហែលប្រហែលនឹងកាពះដែរបងប្អូនណាបាទរលាកពោះវៀនធំអញ្ចឹងវាអានេះវាអាចជួយបានហើយចំណុចមួយទៀតបងប្អូនបាទដើមរបស់ទន្ទ្រាំងបាយសនេះក៏ជាថ្នាំសម្រាប់បាទកាត់បន្ថយអាការៈឈឺថ្មិញផងដែរបាទបងប្អូនដែលគាត់ឈឺថ្មិញគាត់អាចប្រើប្រាស់វាបានហើយទីទៀតចាំខ្ញុំប្រាប់ពីវិធីក្នុងការប្រើប្រាស់ហើយសម្រាប់បងប្អូនដែលគាត់ឈឺពោះរាកមូលបងប្អូនណាដើមរបស់វានេះក៏ប្រើបានដែរបងប្អូនបាទអានេះវាជួយបាទពុកម៉ែបងប្អូនបានច្រើនមែនទែនបាទកាពះពោះវៀនមកលាកពោះវៀនហើយជួយពេលពុកម៉ែបងប្អូនបាទឈឺពោះបាទរាកមូលហ្នឹងអានេះគឺជាថ្នាំបំបត្តិរាកផងដែរបាទអញ្ចឹងអំបញ្ញមិញគឺយើងដឹងអំពីអត្ថប្រយោជន៍បរិសរបស់ដើមហើយបងប្អូនបាទនៅតែស្លឹកទេបងប្អូននេះនរគ្នាបាទអញ្ចឹងស្លឹករបស់វាបងប្អូនណាអានេះគឺបើយើងនិយាយពីក្នុងសិភៅក៏បានរៀបរាប់ដែរប៉ុន្តែជាបទពិសោធន៍របស់ខ្ញុំពេលដែលខ្ញុំនៅតូចនេះខ្ញុំមុតដៃមុតជើងអីបងប្អូនច្រូតស្រូវអីឬក៏លេងកបិតអីមុតអញ្ចឹងទៅបងប្អូនខ្ញុំយកអានេះនេះបងប្អូនឆ្លីមកបាទយកស្លឹកវាណាដែលល្អល្អណាបាទឆ្លីមកគឺវាមានលក្ខណៈសើមសើមស្អិតស្អិតបងប្អូនណាហើយយើងទៅពីក៏បានដែរអត់បញ្ហាទេនេះវាអត់ពុលអីទេបងប្អូនបាទអញ្ចឹងយើងបុកក៏បានហើយយើងទៅពីក៏បានឬក៏យើងធ្វើម៉េចក៏បានឲ្យវាម៉ត់ទៅហើយបងប្អូនយកមកបំពោកបិទទៅលើមុខរបួសហ្នឹងវាជួយខាត់ឈាមហើយជួយឆាប់ឈាបងប្អូនណាខាត់ឈាមហើយឆាប់ផ្សះមុខរបួសហ្នឹងបាទហើយបើនៅក្នុងសិភៅវិញគឺបញ្ជាក់យ៉ាងច្បាស់ថាសម្រាប់បងប្អូនដែលគាត់កើតបោសបាទកើតបោសអាហ្នឹងយើងសបោណាបងប្អូនហើយនៅតាមផ្ទះគេឋានរបស់ពុកម៉ែបងប្អូនបាទតាមភូមិតាមអីហ្នឹងមានអញ្ចឹងបងប្អូនយកអានេះមកបុកឲ្យម៉ត់មកឲ្យបងប្អូនបាទស្លឹករបស់វានឹងបុកឲ្យម៉ត់ឲ្យបងប្អូនយកទៅបិទនៅបោសនឹងវាជួយបឺតខ្ទុះវាជួយធ្វើឲ្យអាមុខរបួសនឹងវាឆាប់ជាផងដែរបាទហើយមិនត្រឹមតែបោសទេបងប្អូនណាឲ្យបាទរមាស់ទទួលអីនឹងប្រើបានហើយនៅចំណុចមួយទៀតបងប្អូនគឺមុនណាបងប្អូនបាទភាពបរោះភាពនារីដែលគាត់មានមុននឹងអានេះគេធ្វើម៉ាស់បានណាយើងយកស្លឹករបស់វានឹងទៅលាងទឹកឲ្យស្អាតបងប្អូនប្រយ័ត្នមានមេរោគឬក៏មានចៃអីណាហើយបងប្អូនយកទៅបុកមកឬក៏មានម៉ាស៊ីនកិនប៉ុន្តែកិនវារៀងម៉ត់ពេកបងប្អូនបុកឲ្យម៉ត់មកបាទហើយបងប្អូនយកមកបិទយកមកលាបបាទលាបប្រហែលជា5 10នាទីទៅ20នាទីបងប្អូនលាងទឹកចេញទៅបាទបងប្អូនធ្វើបែបនេះបាទមួយថ្ងៃបាន2ដងទៅបើមិនទំនេរណាបើមិនជាមិនទំនេរទេធ្វើបានម្ដងក៏បានដែរបងប្អូនបាទពេលយប់អីចឹងទៅណាបាទអានេះគឺសម្រាប់រូបមន្តនេះគឺខ្ញុំយកមកចែកចម្លែកពុកម៉ែបងប្អូនទេបងប្អូនតែសម្រាប់ខ្ញុំអត់ទាន់បានធ្វើខ្លួនឯងទេអាម៉ាស់បាត់មុខនេះប៉ុន្តែទៅតាមការស្រាវជ្រាវឃើញថាអញ្ចឹងមែនបងប្អូនបាទ
អត់ឥឡូវនេះពេលវេលាដែលពុកម៉ែបងប្អូនទន្ទឹងរង់ចាំគឺវិធីប្រើប្រាស់បងប្អូនឲ្យប្រមាណអញ្ចឹងសម្រាប់ស្លឹកយើងអត់និយាយទេអានេះយើងត្រូវបានតែលក្ខណៈខាងក្រៅដូចខ្ញុំជំរាបជូនខាងដើមអញ្ចឹងណាបងប្អូនបាទយើងប្រើតែឫសបាទប្រើឫសហើយនឹងដើមរបស់វាបាទអញ្ចឹងបងប្អូនអាចចែកជា2ក៏បានឬក៏បងប្អូនយកមកបញ្ចូលគ្នាក៏បានកាត់ទាំងអស់ក៏បានដែរចាប់ពីឫសមករហូតដល់ដើមនេះបងប្អូនប្រើជាមួយគ្នាក៏បានដែរអត់អីទេណាអញ្ចឹងបរិមាណនៃការប្រើប្រាស់គឺបងប្អូនត្រូវប្រើប្រាស់ស្ងួតកម្រិតពី15ទៅ20ក្រាមបាទកម្រិតពី15ទៅ20ក្រាមបងប្អូនប្រើមួយថ្ងៃមានន័យថាបងប្អូនបរិមាណ15ទៅ20ក្រាមគឺយើងប្រើមួយថ្ងៃដាំទឹក1លីត្រជាងមកបងរងាស់ពី10ទៅ15នាទីហើយបងប្អូនយកមកទទួលទានឲ្យអស់ពីមួយថ្ងៃនេះប៉ុន្តែសូមបញ្ជាក់ថាស្ងួតណាបងប្អូនបាទអញ្ចឹងយើងប្រើទៅយើងឃើញលទ្ធផលឲ្យបងប្អូនបាទហើយសូមបញ្ជាក់បងប្អូនថាអានេះយើងកំប្រើយូរលើសអំពី3ខែបាទគណៈលើសពី3ខែគឺធ្វើឲ្យពុកម៉ែបងប្អូននឹងអាចប៉ះពាល់ដោយសារតែវាមានសារធាតុគីមីម្យ៉ាងតែធ្វើឲ្យពុកម៉ែបងប្អូននឹងមានបញ្ហាផ្សេងៗបាទអានេះគឺជាការចែកចម្លែករបស់ខ្ញុំទេបងប្អូនណាមិនមែនខ្ញុំចេះដឹងលើខ្លួនឯងទេបងប្អូនគ្រាន់តែជាការចែកចម្លែកបាទធម្មតាពុកម៉ែបងប្អូនបាទយកទៅព្យាបាលអាការៈជំងឺដូចជាឈឺពោះឬក៏បងប្អូនដូចជាខ្សែខ្សោះអស់កម្លាំងណាយើងប្រើទៅមកបើសិនជាករណីដែលយើងប្រើជួនកាលអីយើងប្រើតែមួយសប្តាហ៍ពីរសប្តាហ៍ហ្នឹងអស់ហើយបងប្អូនមែនអត់ប៉ុន្តែបើសិនជាជំងឺវាធ្ងន់ធ្ងរមួយខែពីរខែបីខែហ្នឹងទៅបើយើងប្រើមិនត្រូវគឺយើងបដូរថ្នាំទៅធម្មតាជំងឺខ្លះសម្រាប់បងប្អូនមួយចំនួនគឺវាអាចកបជាមួយនឹងរុក្ខជាតិប្រភេទនេះវាអាចកបជាមួយនឹងរុក្ខជាតិប្រភេទនោះយើងអត់អាចថាបានទេបងប្អូនបាទជួនអីប្រើបងប្អូនខ្លះគាត់ប្រើមានប្រសិទ្ធភាពហើយបងប្អូនខ្លះប្រើទៅក៏អត់មានប្រសិទ្ធភាពដែរដល់តែប្រើផ្សេងបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនបាទខ្ញុំបាទមានប៉ុណ្ណឹងចែករំលែកជូនពុកម៉ែបងប្អូនបាទប្រសិនបើបងប្អូនពេញចិត្តវីដេអូនឹងការផលិតរបស់ខ្ញុំសូមពុកម៉ែបងប្អូនចុច like ម្នាក់មួយហើយបងប្អូនបាទជួយ share វីដេអូនេះបាទជួយចុច subscribe ម្នាក់មួយដើម្បីថ្ងៃស្អែកបានជួបគ្នាបន្តទៀតពុកម៉ែបងប្អូនក៏អាចឧបត្ថម្ភបាទបន្តិចបន្តួចបាទមកកាក់ម៉ាស៊ីនទៅតាមសទ្ធារបស់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងការផលិតវីដេអូខ្ញុំបាទដែលខ្ញុំបាទខំប្រឹងប្រែងធ្វើនេះប៉ុន្តែដោយសារតែសម័យនេះគឺនៅស្រុកខ្មែរយើង YouTube អត់មានផ្ដល់ផលិតកម្មឲ្យទេបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅខ្មែរគឺគាត់ទស្សនាគឺខ្ញុំបាទមិនបានថាវិការទេអញ្ចឹងសង្ឃឹមលើពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាជួយឧបត្ថម្ភបន្តិចបន្តួចដែលខ្ញុំដាក់កុង ABA នៅលើកញ្ចក់វីដេអូតែម្ដងបងប្អូនបាទសូមអរគុណទុកជាមុនហើយក៏សូមជូនពរប្រសិទ្ធពរជ័យសេរីសុខស្ដីដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសដែលតែងតែគាំទ្រតែងតែទស្សនាហើយបងប្អូនបាទមួយចំនួនច្រើនក៏បានឧបត្ថម្ភដល់ខ្ញុំខ្លះដែរហើយខ្ញុំបាទក៏សូមបួងសួងបាទទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាដែលជួយថែរក្សាគុំក្រងផែនដីនេះឲ្យជួយបាទបងប្អូនទាំងអស់គ្នាឲ្យបានមានសេចក្តីសុខមានសុខភាពល្អទាំងអស់គ្នាបងប្អូនណាខណៈពេលនេះខ្ញុំបាទចង់នឹងទេសូមលំអរកាយគោរពលាសន្យាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទជម្រាបលាបាទ